បើកតពរប្រកួតម៉ារ៉ាតុងកោជុលសប្តាហ៍ទី3នៅក្នុងរាត្រីនេះមង្គលក្រហមរឿងសហព័ន្ធរបស់កម្ពុជាបង្គោលខៀវកងមឿងឆាងសាក់ឆៃយងរបស់ថៃ3ទឹកទេខ្ពស់ណាមើលកងមឿងកាំងអូយមកជើងឆ្វេងរឿងសហព័ន្ធស្រុតជង្គង់កិច្ចតន់ស្រុតជង្គង់កិច្ចតន់បាទទៅមកភពដូចបងសំណាញ់យ៉ាងគាត់ឆ្វេងមកជើងវិញចូលបងខាងក្រោយមាត់ឆ្វេងសើចស្ដាប់មាត់ឆ្វេងបីដៃរបស់រឿងសុភ័ណ្ឌកងមើងឆាងចាប់អោបចាប់អោបតែសិនណែបាត់មើលទៅបាត់នឹងថាប្រហែលមុខអត់បានទេក៏ប៉ុន្តែក៏រឹងណាស់ណាដែរបាត់រឹងខ្លាំងខ្លាំងក្រៅដែរណាមុខរបស់កងមើងឆាងកងមើងឆាងពោះសាឡាល្អទូដៃទូដៃសើចឆ្វេងសើចស្ដាប់របស់រឿងសុភ័ណ្ឌកាប់ឆ្វេងបីឆ្វេងថែមឆ្វេងចូលចាប់ដោះតួបន្តិចសិនកងមើងឆាងបកកែតួតរឿងសុភ័ណ្ឌបកកែបាត់កត់ត្រឹមប៉ុណ្ណេះយើងមើលត្រឹមប៉ុណ្ណេះឆ្វេងរបស់រឿងសុភ័ណ្ឌទុកឆ្វេងរងជាប់ពីកងមើងចាំកែងឆ្វេងរបស់សុភ័ណ្ឌគេចផុតបន្តិចគេចផុតបន្តិចដកថយតិចតិចកងមើងចាំចូលធាក់ដកថយតាមដំណើរតាមដំណើរថយថយកងមើងចាំចូលតិចតិចលើកជើងទៅលំបាក់ឆ្វេងគប់ទៅជារបស់រឿងសុភ័ណ្ឌចូលពេញមួយហើយសើឆ្វេងមួយទៀតរបស់រឿងសុភ័ណ្ឌកងមើងចាំនៅតែដើរចូលចលោចើស្ដាប់កឹបជើងឆ្វេងបាជើងកញ្ចឹងកកឹបបាជើងឆ្វេងវិញទូលកញ្ចឹងកដូចគ្នាអូយអ្នកទៀបទក់អ្នកពួរចូលកញ្ចឹងកដូចគ្នាទេសើចវិញបាត់ឆ្វេងពេញឆ្វេងពេញឆ្វេងមួយទៀតរបស់រូសាមុនសើចឆ្វេងរបស់រូសាមុនទក់ឆ្វេងចាប់ជើងឆ្វេងវិញកឹបឆ្វេងកញ្ចឹងកទក់ឆ្វេងបាត់កែងរបស់រូសាមុនកែងឆ្វេងទក់ឆ្វេងទៅវិញចាប់ជើងបីដៃបីដៃអូយអត់ទាន់ទេបងទឹកមួយពីរនាទីដំបូងសង្ស័យតែគូនេះអត់ផុតទឹកទេនឹងសន្លប់ដល់ខាងមកខាងហើយមិនដល់សន្លប់ខាងណាទុកឆ្វេងរបស់កងមើងឆាងគាត់ល្អកងមើងឆាងទុកឆ្វេងល្អទុកឡើងចាត់រឿងសុភ័ណ្ឌនេះទុកឆ្វេងមួយទៀតកញ្ញាកដាទាញមកកដាវិញបន្តការប្រកួតកងមើងឆាងចូលឆ្វេងមួយទៀតរបស់រឿងសុភ័ណ្ឌរឿងសុភ័ណ្ឌមិនខ្ចីទុកជើងច្រើនទេពេលត្រូវក៏វាយដៃកែងកាត់របស់សុភ័ណ្ឌឲ្យតលត់ចូលមកខុសទៅទុកឆ្វេងមកកងមើងចាក់ចាប់ជើងໄປ2ដៃបែកទៅទៀតបែកឆ្វេងឆ្វេងឆ្វេងទុកឆ្វេងទៅវិញកងមើងចាក់នៅតែឈប់អត់បែកឆ្វេងគួរទៀតហើយអូយដៃឆ្វេងរបស់រឿងសុភ័ណ្ឌចូលមកកងមើងចាក់ជាង10ដៃឲ្យតែកងមើងចាក់នៅឈរនឹងដដែលបន្តការប្រកួតចុងទឹកទី1រុញគ្នាចេញមកតែទុកឆ្វេងចាប់ជើងបានអាលាក់រឿងសុភ័ណ្ឌឲ្យដួលអូយលោកចូលមកជុលមកដៃកាប់មកយើងជុលមកដៃទៀតទុកឆ្វេងតាប់ໄວឆ្វេងវិញឆ្វេងមួយទៀតរបស់រុសុភ័ណ្ឌទុកឆ្វេងទៅមិនដែរអូយគូនេះដូចនេះបើថៅកាត់គ្នាអញ្ចឹងឃើញមុខអ្នកណារឹងដោយកងមឿងឆាងទេលោកអើយកន្លែងនេះបាទមកជើងរបស់រុសុភ័ណ្ឌតែនេះកាប់មកយើងអនពុតបោះមកដៃពីក្រោយខ្នើយបាទពីក្រោយខ្នងវៃពោះទៀតហើយចំណុចត្រង់នេះបាទបោះឆ្វេងទៅអនផុតបន្តិចបាទរីឯត្រង់នេះចាក់ជគងទល់ឲ្យពីឆ្វេងបាត់កែងទៅរបស់រឿងសុភ័ណ្ឌគេផុតគេផុតរឿយរឿយតែមែនតើទៅគឺរឹងមែនតើហ្មងកងមើងខាងក្រោយនេះទូលកញ្ចឹងកលីជើងឲ្យគាត់បើទូលវិញគឺដល់តែទៀបទៀបបណ្ដាបណ្ដាទេនេះកន្លែងនេះម៉ាំងនៅម៉ាំងគេនៅឈររឹងដដែលម៉ាំងមួយទៀតគេនៅតែរឹងដដែលអីតំរីចុះព្រេងឲ្យសើចកន្លែងនេះកន្លែងនេះកន្លែងគាត់ធ្លាប់សើចណាត់តាគៀបម៉ាំងភ្លឹងតែកងមើងឆាំងម៉ាំងគាត់ទាត់ទៅវិញធ្វើតែមិនដឹងបាទមកម៉ាំងមកម៉ាំងទៅលើអង្គើមកទៅប៉ាំងប៉ាំងមកបោកទាញតាមដៃរបស់អីរឹងក៏រឹងយ៉ាងនេះលោកអើយបាទតំរីចុះព្រេងនេះឈ្មោះនឹងសំនឹងឈ្មោះនឹងសំនឹងបោកប្រែនឹងតែមកបើតំរីចុះព្រេងកងមើងឆាងបាទអ្នកទាំងពីរសុទ្ធតែធ្លាប់ឈ្នះវៃប៉ាដូចគ្នាកងមើងឆាំងឈ្នះវៃប៉ានៅស្រុកថៃរឿងសុភ័ណ្ឌឈ្នះវៃប៉ានៅស្រុកថៃឥឡូវចូលដល់ទឹកពីរហើយទស្សនិកជនរឿងសុភ័ណ្ឌបកគោក្រហមកងមើងឆាំងបកគោខៀវទុតមកជើងម្នាក់ទុតឆ្វេងពីកងមើងឆាំងបានពីជើងបីឆ្វេងមួយជុលមកជង្គង់របស់កងមើងឆាំងដោះខ្លួនវៃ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 លើវៃក្រោមតាមទុតវិញរបស់កងមើងឆាំងទុតមកជើងចាប់វិញវៃដោះខ្លួនដោះដៃអូយរឿងសុភ័ណ្ឌវៃចូលពេញជើង
ទុតឆ្វេងពីកងមើងខាងចាប់បានអញ្ញាក៏ដល់ចាប់ប្លែងទៅវិញអូចាមែនតើអូចាមែនតើបាទដោដោយមិនយឺនគ្នាទេឆ្វេងពេញពីរឿងតាបនឆ្វេងពេញមួយទៀតពីរឿងតាបនចាប់ជើងបានបីដងលុតពីរដៃទៀតរបស់រឿងតាបនកងមើងខាងមិនខ្វល់ដឹងតែពីទាត់ដឹងតែពីតាមចូលចាប់តែម្ដងអូយយ៉ាងណាយ៉ាងណីទៅនៅត្រឹងបន្តិចចូលបន្តការប្រកួតទៀតដកថយដកថយតាមໄວគិតផុតចូលមកជើងរបស់កងមើងខាងឆ្វេងម្ដាយចូលមកជង្គង់វិញរបស់ថៃចាប់កវីកបតអញ្ញាក៏ដល់ខួតទួនជាង1នាទីនៅក្នុងទឹកទី2មិនដងអកទេមិនបងអងទេគឺក្បាច់ពិសេសតែទាត់ឆ្វេងចូលពេញមួយហើយឆ្វេងម្ដាយវិញរបស់រុទ្ធពលឆ្វេងម្ដាយទៀតចូលមកជង្គង់ពេញវិញចាប់សម្ដន់កាច់សម្ដន់កាច់ពុះវេបបាតិចលោកទេតរិនបបៃរឿងតាបនរៀងកវីក្បាលតិចតែមិនអីទេបន្តការប្រកួតទុតឆ្វេងចាប់បីកែងវិញជង្គង់កងមើងឆាងជង្គង់មើងឆាងជង្គង់សពន់បំបីជាថ្មីរឿងតាបនប្រកែកកាត់វៃឆ្វេងឯកងមើងឆាងមិនខ្វល់ដឹកទៅពីទុតឆ្វេងចូលមកពេញមកពេញទុតឆ្វេងចាប់ជើងកាត់បានហើយបីដងខ្លួនជង្គង់ឆ្វេងឲ្យតែជាប់ចូលណែនណែនបែបនេះរឿងសផនអាចនឹងអក់បាទអាចនឹងអក់កម្លាំងច្រើនព្រោះកោមើងខាងជាប់ឆ្វេងចូលសៀតសៀតចាំគ្នាឡោណាឆ្វេងយ៉ាងណាចាប់ជើងរាប់បាត់៣២ដៃកែងមួយទៀតស្ទើរបន្តិចទល់ជង្គង់55វិនាទីចុងក្រោយទឹកទី2ទាត់ឆ្វេងរាប់បាត់ឲ្យ២ដៃក្រោមួយលើមួយបៃឆ្វេងមួយទៀតចូលមកជង្គង់វិញជង្គង់មួយទៀតរបស់កោមើងខាងទាត់ដឹកទៅចាប់បានទាត់ដឹកទៅចាប់បានទៅបន្តែចូលពេញណែនណែនណាការទាត់របស់គេចូលពេញចាប់បោះគេជួយកាត់ទៅវិញជង្គង់មើងខាងជង្គង់កងមើងខាងអមិនទៅហើយប៉ុន្តែអញ្ញាកណ្ដាលបានខួតណាបាញ់មិញអញ្ញាកណ្ដាលបានខួតដោយសារតែកងមើងខាងគាត់ថែមបន្តិចតែឥឡូវនេះដើម្បីធ្វើឲ្យមានតម្លាភាពគឺរួបសិនរួបសិនកំរោឃើញនៅណាវាយរឿងសភ័ណ្ឌរួបណាកំរឃើញណាក៏ប៉ុន្តែក្រោយពេលដែលរឿងសុភ័ណ្ឌត្រូវអញ្ញាកដាលរាប់ហើយក៏ត្រូវបានអញ្ញាកដាលដឹកដៃកងមើងឆាងមកប្រាប់គណៈចៅក្រមថាគាត់បានថែមបន្តការគាត់ចាប់យកវិញវិញពេកចាប់ទឹកល្មមរឿងសុភ័ណ្ឌទទួលជួបខ្លាំងខ្លាំងបាទទឹក3ទឹកប្រាច់ព្រោះហើយនៅណាជានរណាចាញ់ទៅតាមលុយមានម៉ារ៉ាតុងកូជុលកងមើងខាងលោតទៅលោតក្រោយនេះលោតដោយអូប៉អូប៉ធ្លាប់ទួលពីលើអាកាសមកតែរឿងសពន់ប្រើបែបនឹង2ដុលកងមើងខាងអត់បានស្រុតទេចូលច្រានរបស់រឿងសពន់លោតចូលទៀតហើយចូលកាត់ឆ្វេងឆ្វេងឆ្វេងទៀតជង្គង់សងឆ្វេងមួយទៀតតាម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 ទុតឆ្វេងចាក់បីដងលួតវិញជង្គង់កងមើងខាងវាយអត់ជឺវាយអត់ស្រុតបាទប្រឹងឡើងអស់មកដឹងមកដឹងមកតែហឹងមនុស្សចាណាចូលទៀតហើយចូលទៀតហើយលោកបោះជង្គង់ឆ្វេងចាប់ជាប់ចាប់ជាប់កូវីកបតកូវីកបតណែណៃធ្វើអីគ្នាកើតទេមិនទាន់បានមួយនាទីទេទឹកដីបោះទាត់ឆ្វេងរុះកែងឆ្វេងសងជង្គង់វិញរឿងសពតទល់បាត់រឿងសពតចង់អស់តិចហើយរៀងទល់តិចហើយបាទមើលគាត់វាយលឹកចង់80ដៃណាវាយអត់ស្រុតទៅកោមើលយ៉ាងទាត់ឆ្វេងវៃសណាំជង្គង់ឆ្វេងជង្គង់ឆ្វេងសងជង្គង់វិញជង្គង់កងមើងខាង2 3នាទីហើយជង្គង់មើងខាងអូដាក់3នេះចាប់3ជង្គង់បានច្រើនលក្ខណៈខេនសុរិនប្រទេសថៃបាទវៃទួយរួចតំបន់អស់កម្លាំងច្រើនមិនស្ទើរទេទាត់ឆ្វេងថយវៃឆ្វេងកាត់ទៅវិញឆ្វេងមួយទៀតជង្គង់សង2 3ជង្គង់ជង្គង់ក៏ល្អទាត់ក៏ល្អចាញ់មាត់រឿងសុភ័ណ្ឌតែរឿងសុភ័ណ្ឌមាត់មិនទៅកៃតប់វៃឆ្វេងថែមកិច្ចកកសម្រាប់ចុះតិចអញ្ញាកណ្ដាលបបែកចូលទៀតទុតឆ្វេងកៃទុលជង្គង់ឆ្វេងសកត់កោចុះសកត់កោចុះអញ្ញាកណ្ដាលបបែកទៀតអាយ៉ាអត់ស្រួលទេបាទថៃនេះថៃល្អណាស់ទុតឆ្វេងចាប់បាត់សងតាមបាត់ឆ្វេងមួយទៀតបាត់ឆ្វេងមួយទៀតចិត្តតែភ្លីតភ្លីតបាទភ្លីតផុតអត់មានភ្លីតពេញទេបាទភ្លីតផុតច្រើនដងនៅក្នុងទឹកទី3នេះបន្តការប្រកួតកង
ងមើលឆាងទុតឆ្វេងបាត់ឆ្វេងទៅវិញជគួងមើលឆាងបំបីជាថ្មីចាប់ច្រើនបាទទឹកទី3នេះចាប់គ្នាច្រើនបន្តការប្រកួតដល់ពេលអញ្ចឹងអត់ឃើញអ្នកស្លាប់ទេទុតឆ្វេងឡើងប៉ាល់កាច់មកវិញកាច់ទៅវិញដែរកាច់ចុះកាច់ឡើងចាក់បានវិញជគួងទីរបស់កងមើលឆាងបងមើលយ៉ាងឥឡូវនេះរឿងសពតចាប់ដាប់អស់ច្រើនទៅហើយបាត់ឆ្វេងគិតភ្លីតទៀតអត់ចូលពេញទេអត់ចូលពេញទេបាទសុះសុះខ្លាំងមែនទែនតែសើអ្នកបដាល់ថៃម្នាក់នេះបាទសុះខ្លាំងមែនទែនទាត់ឆ្វេងរបស់រឿងសពតចាប់ទាត់ឆ្វេងវិញអូតាមបាត់ឆ្វេងភ្លីតចាញ់តិចជគួងកងមើលយ៉ាងសពតខ្ទក់តិចភ្លីតចាញ់ពីគ្នាវិនាទីចុងក្រោយវិនាទីចុងក្រោយទាត់ឆ្វេងទៅបាត់ឆ្វេងមួយទៀតបាទបើនិយាយពីការចាប់ចាញ់ចាប់ថៃបើនិយាយពីការវាយជង្គង់ចាញ់ជង្គង់ថៃតែបើនិយាយពីការម៉ាត់ចាញ់ម៉ាត់ខ្មែរខ្មែរម៉ាត់ល្អជាងបាទម៉ាត់ក្រោមម៉ាត់លើហើយនឹងការឆក់កែងមកណាហើយនឹងរាប់ពេលទៅទាត់មកគាត់រាប់បានគាត់ម៉ាត់ដកលួនម៉ាត់មុខតែមិនដឹងថាពងសំចុះឡើងទស្សនវិជ្ជាជាទីមេត្រីឆ្លងកាត់ការប្រកួតពេញ3ទឹកចៅក្រុមទាំង5រូបបានឲ្យបន្ទូឈ្នះចាញ់ដោយឯកជនជ័យជំនះបានទៅលើកីឡាករបង្គោលក្រហមឬ